មានបងបងណាត្រូវការម៉ាស៊ីនច្រូត105 H អត់នេះបាទម៉ាស៊ីនច្រូតហ្នឹងអបាទប្រភេទម៉ាស៊ីនច្រូតស្អាតនេះបាទទឹកថ្នាំខ្ចៅខ្យងនៅភ្លឺនៅខ្ចីនៅអែមនេះបងប្អូនយើងបាទម៉ាស៊ីនច្រូតហ្នឹងបាទគឺម្ចាស់កុនលុយបាទម្ចាស់ទៅតែប្របានប្រហែលជា900ម៉ោងហើយឥឡូវហ្នឹងតលុយតលកាក់ បាទចង់ដាក់លក់វិញបាទអញ្ចឹងបងប្អូនយើងចង់បានម៉ាស៊ីនច្រូតបាទមួយគ្រឿងនេះបាទអាចតាក់ទងមកបានបាទធានាថាម៉ាស៊ីនច្រូតស្អាតហើយមួយទៀតបាទស្វានណាបាទស្វានមុខយើងហ្នឹងបាទគឺដូរដាក់ស្វានថ្មីបាទគឺយើងប្រើស្វានដាច់ដឺណុកបាទរបស់ថៃណាបាទស្វានហ្នឹងគឺស្រួលច្រូតបាទស្រូវដួលអីចឹងទៅបាទគឺបើតតែម្ដងយើងប្រើច្រូតស្រួលបាទតកងគាត់ដឹងហើយអ្នកធ្លាប់ប្រើស្វានហ្នឹងគាត់នឹងឃើញចង់បានតែម្ដងបាទបាទហើយនេះបាទផ្ទៃចំហៀងមកខាងទៀតណាបាទគឺស្អាតមែនតើបាទម៉ាស៊ីនច្រូតហ្នឹងអត់មានទាស់អត់មានអីត្រង់ណាទេបាទបងប្អូនមើលចុះណាបាទទឹកថ្នាំគឺនៅខ្ចីនៅខៀវបាទខ្ចៅខ្យងនៅស្អាតប៉ុងបំបម៉ាស៊ីនអត់ទាន់មានប៉ះសោទេបាទនៅសនំនៅស៊ីនជើងក្រោមអត់មានច្រេះអត់មានពុកបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនពុកម៉ែបងប្អូនឲ្យបានជ្រាបច្បាស់តែម្ដងបាទហើយបើសិនជាពុកម៉ែបងប្អូនចង់បានបាទអាចតំណតំណងមកខ្ញុំបាទតាម Facebook ក៏បានបាទតាម Telegram ក៏បានឬក៏អាចក៏អាច call មកខ្ញុំផ្ទាល់ក៏បានខ្ញុំដាក់លេខទូរស័ព្ទអីហ្នឹងនៅបាទនៅលើវីដេអូនឹងស្រាប់បាទហើយខ្ញុំមានប៉ុណ្ណេះថតចែករំលែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយក៏សូមអរគុណច្រើនបាទសូមជម្រាបលាបងប្អូនយើងប៉ុណ្ណេះបាទអរគុណច្រើនបាទ។